បាតកម្មនៅថ្ងៃអង្គារទី5ខែធ្នូនេះមានការដឹកនាំដោយចេញមុខពីសំណាក់មន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិនិងប្រធានសាខាគណៈបកសង្គ្រោះជាតិមកពីតាមបណ្ដារដ្ឋនានានៃប្រទេសអូស្ត្រាលីផងពួកគេទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិលោកចៅការរំលាយគណៈបកសង្គ្រោះជាតិនិងប្រគល់ភាពស្របច្បាប់ឲ្យតំណាងរាស្ត្ររបស់គណៈបកប្រឆាំងទាំង53រូបវិញជាបន្ទាន់ លោកជំទាវតើខ្ញុំដឹងថាលោកជំទាវនឹងទៅជួបអ្នកស្រីរដ្ឋមន្ត្រីការបរទេសនៃប្រទេសអូស្ត្រាលីនេះគឺអ្នកស្រីជូលីបិសប់នេះជាលើកទី1មែនទេដែលអ្នកស្រីបានទៅជួបតំណាងជាន់ខ្ពស់របស់រដ្ឋាភិបាលនៅប្រទេសអូស្ត្រាលីនេះបាទជាការពិតប្រាកដណាស់វាបង្ហាញឲ្យឃើញថារដ្ឋាភិបាលនៃប្រទេសអូស្ត្រាលីស្ដាប់អ្វីដែលជាការទាមទារនៃតំណាងរាស្ត្រ ពីប្រទេសកម្ពុជាក៏ដូចជាតំណាងរាស្ត្រនៃអូស្ត្រាលីដែរយើងមកជម្រាបលោកជំទាវរដ្ឋមន្ត្រីក្រសួងកិច្ចការបរទេសនៃប្រទេសអូស្ត្រាលីថាលោកប្រធានកឹមសុខាដែលជាប្រធាននៃគណៈបក្សសង្គ្រោះជាតិនៅកំពុងតែជាប់ពន្ធនាគារហើយនឹងមានអ្នកទោសមនសិការត្រូវតែមានការដោះលែងដើម្បីឲ្យគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកប្រធានកឹមសុខា ត្រៀមខ្លួនទៅបោះឆ្នោតដូចឆ្នាំ2013ខាងមុខនេះបើសិនជាគ្មានវិជ្ជមានវត្តមានបើសិនជាគ្មានវត្តមានលោកប្រធានកឹមសុខាទេគ្មានការបោះឆ្នោតត្រឹមត្រូវនឹងសេរីនិងយុត្តិធម៌ទេគ្មានគោលជោបអភិជាក្រិតទេសូមឲ្យរដ្ឋាភិបាលនៃប្រទេសអូស្ត្រាលីគុំទទួលនៅការបោះឆ្នោតនេះហើយជាពិសេសគុំទទួលរដ្ឋាភិបាលដែលប្រសូតចេញមកពីការបោះឆ្នោតមិនត្រឹមត្រូវមិនយុត្តិធម៌គឺជារដ្ឋាភិបាលដែលមិនស្របច្បាប់ ទី2យើងសូមអោយប្រទេសអូស្ត្រាលីផ្អាកនៅអ្វីដែលជាចំនួនបច្ចេកទេសដែលជាង1000លានដុល្លារសហរដ្ឋអាមេរិកនេះសូមអោយផ្អាកដើម្បីកុំអោយមានមន្ត្រីជាន់ខ្ពស់នៃប្រទេសកម្ពុជាយើងដឹកនាំគណៈប្រតិភូណាមួយមកប្រទេសអូស្ត្រាលីហើយបច្ចេកទេសទាំងឡាយណាដែលពាក់ព័ន្ធជាមួយនឹងក្រសួង ជាមួយរាជរដ្ឋាភិបាលគឺប្រទេសអូស្ត្រាលីត្រូវតែផ្អាកសិនលុះត្រាតែមានការដោះលែងលោកប្រធានកឹមសុខាដើម្បីត្រៀមទៅការបោះឆ្នោតដល់ត្រឹមត្រូវសេរីនិងយុត្តិធម៌លើពីនេះទៅទៀតសូមអោយប្រទេសអូស្ត្រាលីកុំអោយផ្ដល់នៅទឹកដីកាជូនដល់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលជាពិសេសសូមអោយបញ្ចប់នៅការជំនួយទាំងឡាយបច្ចេកទេសទាំងឡាយជូនទៅដល់ មន្ត្រីជាន់ខ្ពស់នៃកងអាវុធហត្ថនៃនគរបាលពីដែលពាក់ព័ន្ធជាមួយនឹងការកាប់ព្រៃឈើនិងការរំលោភបំពានសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរនៅប្រទេសកម្ពុជាហើយជាមួយគ្នានេះដែរក៏សូមអោយផ្អាកនិងបង្កកនៅទ្រព្យសម្បត្តិនៃមន្ត្រីជាន់ខ្ពស់នៅប្រទេសកម្ពុជាដែលមកវិនិយោគ នឹងមានផ្ទះសំបែងនៅប្រទេសអូស្ត្រាលីត្រូវតែមានការស៊ើបអង្កេតបើសិនជាថាលុយនេះគឺមកពីការរំលោភសិទ្ធិមនុស្សនិងអំពើពុករលួយសូមឲ្យបង្កកហើយយើងសូមឲ្យរហូតទៅដល់ឈានទៅដល់ការផ្អាកនៃការទិញ សម្លៀកបំពាក់ដែលផលិតនៅប្រទេសកម្ពុជាពីព្រោះការធ្វើចំនួននៅលើឈាមនៅលើញើសឈាមនៃពលករខ្មែរនេះពិបាកពាល់ទៅដល់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យប្រទេសអូស្ត្រាលីគួរតែពិចារណាតែយើងមិនចង់ឲ្យទៅដល់នឹងទេយើងចង់ឲ្យមានការចរចាគ្នាដោយមានប្រទេសអូស្ត្រាលីនិងប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារី ធ្វើជាសាក្សីហើយនឹងធ្វើជាអ្នកធានាដើម្បីរត់ដំណោះស្រាយឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនៅយុត្តិធម៌តាមការចូលរួមនៃគណៈបក្សសង្គ្រោះជាតិដែលដឹកនាំដោយលោកប្រធានកឹមសុខាហើយនឹងការវិលត្រឡប់ទៅវិញនឹងលោកប្រធានសំរងស៊ីនៅយើងទាំងអស់គ្នាដែលជាអ្នកតំណាងរាស្ត្រកំពុងតែទទួលរងគ្រោះហើយមានរដ្ឋធម្មនុញ្ញដល់ ជាចាប់បំផុតពីព្រោះយើងចង់បំរើពលរដ្ឋយើងសម្បំរើម្ចាស់ឆ្នោតយើងជាង3លាននាក់ដែលបានផ្ដល់បេសកកម្មយើងឲ្យមកយើងសង្គ្រោះជាតិអ្នកស្រីទៅជួបនឹងអ្នកស្រីជូលីបិសប់នៅម៉ោងប្រហែលដែរបាទខ្ញុំនឹងជួបនៅរសៀលនេះម៉ោង5:30នាទីរហូតដល់ម៉ោង5:45នាទីជំនួបនេះគឺជាជំនួបដ៏សំខាន់បង្ហាញឲ្យឃើញថារដ្ឋាភិបាលអូស្ត្រាលី
ាលីនៅជាមួយអ្នកប្រជាធិបតេយ្យនៅជាមួយសង្ឃោះជាតិយើងខ្ញុំបាទសង្ឃឹមថានឹងបានដំណឹងពីអ្នកស្រីនៅពេលដែលអ្នកស្រីចេញពីជួបអ្នកស្រីជូលីបីសបហើយហើយសូមឲ្យអ្នកស្រីមានជោគជ័យក្នុងបេសកកម្មរបស់អ្នកស្រីបាទខ្ញុំសូមជូនឲ្យបងប្អូនយើងនៅក្នុងប្រទេសកម្ពុជាជាពិសេសនៃឃុំចៅសង្កាត់យើងក្រុមប្រឹក្សាឃុំសង្កាត់របស់យើងដែលគេបានប្លន់យកតួនាទីបងប្អូនសូមឲ្យមានសង្ឃឹមបញ្ហាមួយបងប្អូននឹងមិននៅឯកោទេសូមបងប្អូនយើងទៅជ្រាបថាទាំងតំណាងរាស្ត្រទាំងរដ្ឋាភិបាលនៃគ្រប់ប្រទេសដែលជាហត្ថលេខីនៃកិច្ចប្រឹក្សាទីក្រុងប៉ារីសកំពុងតែនៅជាមួយយើងជាអ្នកប្រជាធិបតេយ្យយើងនឹងមានដំណោះស្រាយជូនប្រទេសជាតិហើយយើងនឹងទៅបំរើសង្ឃោះជាតិយើងវិញសូមអរគុណអ្នកលោកជំទាវបាទសូមអរគុណតដល់ជាអធិសរីបានលោកជុនច័ន្ទបុតដែលបានទៅយកព័ត៌មាននៅអូស្ត្រាលីនោះរៀបការមកមុននេះមុនការផ្សាយរបស់យើងបន្តិចថាអ្នកស្រីមូសុខួរបានជួបអ្នកស្រី Julie Bishop ក្រោយធ្វើបាតកម្មនេះអ្នកស្រី Julie Bishop បញ្ជាក់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅមានសុពលភាពនៅឡើយហើយអ្នកស្រីបានជំរុញឲ្យគណៈបព្វប្រឆាំងស្វែងរកអន្តរាគមន៍ពីអង្គការសហប្រជាជាតិដើម្បីឲ្យសហប្រធាននៃកិច្ចព្រមព្រៀងនេះក៏ប្រជុំប្រទេសម្ចាស់ហត្ថលេខីទាំងអស់ឡើងវិញដើម្បីពិនិត្យមើលអំពីការរំលោភបំពានលើកិច្ចព្រមព្រៀងនេះអ្នកស្រី Julie Bishop ក៏បានបញ្ជាក់ថាប្រាប់ប្រតិភូគណៈបព្វសង្គ្រោះជាតិថាប្រទេសអូស្ត្រាលីនឹងមិនទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាឡើយប្រសិនបើមិនមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុខួរបន្ថែមថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីបានកត់ត្រាទុកនិងយកចិត្តទុកដាក់និងពិចារណាលើសំណូមពរដទៃទៀតដែលអ្នកស្រីបានស្នើឡើងនោះបាទលោកនាងជាទីមេត្រីតំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបក្សប្រជាធិបតេយ្យលោក Adam Leventhal បានប្រាប់អាស៊ីសេរីកាលពីថ្ងៃអាទិត្យកន្លងទៅនេះថាក្រៅពីការស្វែងរកលទ្ធភាពក្នុងការបិទប្រព័ន្ធចាក់អនុគ្រោះពន្ធផ្នែកវិញ្ញាណពន្ធរបស់កម្ពុជាសហរដ្ឋអាមេរិកក៏នឹងមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខនេះទេប្រសិនបើកម្ពុជាមិនដោះលែងអ្នកទស្សនយោបាយហើយអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតដែលមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌នោះMany of the parliamentarians at ASEAN were from the EU and from Japan. បាទជំហានដំបូងគឺយើងកំពុងធ្វើកិច្ចការជាមួយសមាជិកសភារបស់អាស៊ានសមាជិកសភាអឺរ៉ុបនិងជប៉ុនដើម្បីធ្វើការរួមគ្នាស្វែងរកវិធានការសមរម្យក្នុងការបិទប្រព័ន្ធអនុគ្រោះពន្ធនាំចេញសម្ភារបពាក់របស់កម្ពុជាមកលក់នៅអាមេរិកហើយនិងអឺរ៉ុបវាជាកិច្ចការលំបាកបន្តិចមែនប៉ុន្តែបើសិនជាយើងធ្វើការរួមគ្នាយើងនឹងជួយស្ដារជីវិតប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញបានលោកអានឡូវិនថុលបន្តថាបើស្ថានភាពនៅកម្ពុជាមិនព្រមវិលមករកភាពប្រក្រតីវិញទេនោះក្រុមតំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកនឹងស្វែងរកការដាក់បញ្ចូលឈ្មោះក្រុមមន្ត្រីជាន់ខ្ពស់របស់កម្ពុជាដែលរំលោភសិទ្ធិមនុស្សទៅក្នុងបញ្ជីខ្មៅនៃច្បាប់ Global Magnitsky Act បន្ថែមទៀតច្បាប់ Global Magnitsky Act នេះត្រូវបានសភាពពេញអង្គរបស់សហរដ្ឋអាមេរិកអនុម័តកាលពីខែធ្នូឆ្នាំ2016ច្បាប់នេះមានឥទ្ធិពលដាក់ទណ្ឌកម្មបុគ្គលណាក៏ដោយជាតិសាសន៍ណាក៏ដោយដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដោយបិទទិដ្ឋការគឺមិនអោយចូលសហរដ្ឋអាមេរិកហើយទី2គឺបង្កកទ្រព្យសម្បត្តិរបស់បុគ្គលនោះដែលតម្កល់នៅបរទេសចំណែកអ្នកស្រី Olivia Ernos ដែលជាអ្នកវិភាគផ្នែកគោលនយោបាយរបស់អង្គការមូលនិធិគេដំណើរសហរដ្ឋអាមេរិកបានផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកថាត្រូវប្រើយុទ្ធសាស្ត្រច្បាស់លាស់មួយដើម្បីដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់ដែលរំលោភសិទ្ធិមនុស្សនៅកម្ពុជាឲ្យមានការទទួលខុសត្រូវចំពោះបទល្មើសសម្រាប់ឆន្ទៈពលរដ្ឋនោះThe U.S. can help by holding accountable Hun Sen and other individuals who are found. សហរដ្ឋអាមេរិកទាមទារឲ្យក្រុមបុគ្គលទាំងឡាយណាក្នុងប្រទេសកម្ពុជាទទួលខុសត្រូវចំពោះអំពើល្មើសច្បាប់របស់ពួកគេដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា
ដូច្នេះការដាក់សន្តិកម្មជាវិធីល្អមួយដូចជាការបិទទឹកធ្វើការឬបង្កប្រាប់សម្បត្តិអ្វីជាដើមនឹងប៉ុន្តែយុទ្ធសាស្ត្រធំជាងនេះទៅទៀតនោះគឺទាមទារឲ្យមានការគៀងគរសម្ព័ន្ធមិត្តរបស់ខ្លួនក្នុងតំបន់ឲ្យជួយផងដែរជាងនេះទៅទៀតសហរដ្ឋអាមេរិកគួរបង្កើតក្រុមទំនាក់ទំនងកម្ពុជាដើម្បីឆ្លើយតបទៅនឹងកាតព្វកិច្ចដែលសហរដ្ឋអាមេរិកមានគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលទឹកទាមទារឲ្យកម្ពុជាទទួលខុសត្រូវចំពោះការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញដំណើរការប្រជាធិបតេយ្យទោះជាយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាប្រតិកម្មថាកម្ពុជានិងសហរដ្ឋអាមេរិកនៅតែមានទំនាក់ទំនងល្អជាមួយគ្នាហើយសង្ឃឹមថារដ្ឋបាលរបស់លោកប្រធានាធិបតី Donald Trump នឹងមានការពិចារណាខ្ពស់ចំពោះដែនអធិបតេយ្យនៃប្រទេសទាំងពីរអ្នកនាំពាក្យនីតិស្តីការគណៈរដ្ឋមន្ត្រីលោកផៃសិផានបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាគ្មានហេតុផលណាមួយដែលសហរដ្ឋអាមេរិកត្រូវដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់កម្ពុជានោះឡើយទោះជាយ៉ាងណាសេតវិមានរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី16ខែវិច្ឆិកាបានចាត់ទុកការរំលាយគណៈបកប្រឆាំងនៅកម្ពុជាថាជាវិធានការធ្ងន់ធ្ងរមួយដែលនាំឲ្យដំណើរការវិវត្តនៃលទ្ធិប្រជាធិបតេយ្យដើរថយក្រោយហើយអាចធ្វើឲ្យកំណើនសេដ្ឋកិច្ចរបស់កម្ពុជាជួបហានិភ័យសេតវិមានប្រធានាធិបតីសហរដ្ឋអាមេរិកក៏បានព្រមានថាអាមេរិកនឹងចាត់វិធានការជាក់លាក់ឆ្លើយតបទៅនឹងចំណាត់ការរបស់រដ្ឋាភិបាលលោកហ៊ុនសែនដែលបានរំលាយគណៈបកសង្គ្រោះជាតិវិធានការទី1របស់សហរដ្ឋអាមេរិកគឺបញ្ចប់ការគ្រប់គ្រងខាងផ្នែកកិច្ចការរដ្ឋាភិបាលរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្រាប់ឆ្នាំ2018ខាងមុខវិធានការទី2គឺសហរដ្ឋអាមេរិកនឹងមិនទទួលស្គាល់ជាដាច់ខាតនៅការបោះឆ្នោតជាតិឆ្នាំក្រោយនេះបាទអតីតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោករងជនអះអាងថាលោកនៅតែបន្តគម្រោងឈរនៅមុខក្លោងទ្វារពន្ធនាគារត្រពាំង plong បាទទោះបីជាតុលាការមិនអនុញ្ញាតឲ្យលោកចូលជួបលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដោយផ្ទាល់នៅពន្ធនាគារក៏ដោយលោករងជនរួមនឹងមន្ត្រីសង្គមស៊ីវិល7រូបផ្សេងទៀតបានដាក់លិខិតទៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី5ខែធ្នូនេះដោយស្នើសុំជួបលោកកឹមសុខាដើម្បីលើកទឹកចិត្តលោកប៉ុន្តែចៅក្រមមិនអនុញ្ញាតដោយលើកហេតុផលថារឿងក្តីនេះកំពុងតែបន្តការស៊ើបសួរហើយមានតែក្រុមគ្រួសារនិងមេធាវីរបស់លោកកឹមសុខាប៉ុណ្ណោះទើបអាចចូលជួបលោកកឹមសុខាបានមេធាវីការពារក្តីលោកកឹមសុខាបញ្ជាក់ថាមានតែសាក្សីឬអ្នកពាក់ព័ន្ធទៅនឹងសំណុំរឿងក្តីទេដែលមិនអាចចូលជួបលោកកឹមសុខាលោកថាច្បាប់មិនហាមឃាត់លោករងជនមិនឲ្យចូលជួបលោកកឹមសុខានោះទេនៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយលោករងជនដើម្បីឲ្យលោកបកស្រាយបន្ថែមចំពោះគម្រោងរបស់លោកទៅជួបជាមួយនឹងលោកកឹមសុខានៅពន្ធនាគារត្រពាំង plong បាទជំរាបសួរលោករងជនបាទបាទជំរាបសួរបាទលោករងជនតើលោកជុលយ៉ាងណាដែរជុំវិញការបដិសេធរបស់ចៅក្រមនៅពេលនេះបាទជុំវិញការបដិសេធរបស់ចៅក្រមទៅសួរនឹងឃើញថាមានការឆ្លើយតបលឿនបន្ទាប់ពីយើងដាក់លិខិតប្រឹកបាញ់ប្រមាណជាម៉ោងទី9ហើយនៅពេលរសៀលថ្ងៃនេះប្រមាណជាម៉ោង2ជាងហ្នឹងលិខិតបានឆ្លើយតបថាមិនអាចអនុញ្ញាតចូលសួរសុខទុក្ខអាដាមកម្មសកម្មនៅមណ្ឌលអប់រំការឆ្លើយទី3មក3របស់បាទទេដោយសារតែសំណុំរឿងនេះនៅស្ថិតនៅក្នុងអាការៈសុខភាពបន្តអញ្ចឹងអ្នកដែលអាចទៅចូលមើលសួរសុខទុក្ខអាដាមកម្មសកម្មបានសាច់ញាតិនឹងមេធាវីហើយបើយើងពិនិត្យមើលផ្លូវច្បាប់ដូចជាមិនត្រូវបានហាមឃាត់ទេចំពោះការដែលទៅសួរសុខទុក្ខហើយតែជាកាលៈដើម្បីបន្តឲ្យពួកយើងខ្ញុំបានទៅសួរសុខទុក្ខហើយរំសំសកម្មគាត់មិនទេបាទលោករងជនតើមន្ត្រីណាខ្លះឬក៏មន្ត្រីសង្គមសិវិលណាខ្លះដែលលោកក្រុងទៅជួបជាមួយជួបលោកកឹមសុខានៅថ្ងៃខាងមុខនេះបាទខ្ញុំលិខិតស្នើទៅនឹងគឺខ្ញុំអ្នករៀបចំលិខិតស្នើឲ្យមានសកម្មិករបស់ខ្ញុំ7នាក់ចូលរួមជាមួយមានខាងសិទ្ធិឲ្យមានឋានៈដឹកនាំសមាគមក្រុមរៀនកម្ពុជាឯកឯងហ្នឹងបាទដែលក្រុមឬសុសុទុកនៅថ្ងៃ10ធ្នូហើយថ្ងៃ10ធ្នូជាថ្ងៃទិវាសិទ្ធិមនុស្សរបស់ពិភពលោកផងហើយដើម្បីគេថាបង្ហាញហើយមកតែជាសន្តិជាតិបានដឹងតកតងទៅនឹងសិទ្ធិសេរីភាពសិទ្ធិមនុស្សនៅកម្ពុជាបានជាខ្ញុំដាក់ជ្រើសរើសយកថ្ងៃហ្នឹងទៅសុខសុខរបស់កម្មការបាទ
But person ba mien mien ka ananyat oi te chuop lok kam sakha te hai samatakech aich nang mien ka bangkrap tiet ta lok mien kdai barom yang na dai hai ta hai tha ta kamrong robas lok nang neu ta banto dai te bat ba talaka mon oi chol yeung mon chol te knong pon tene kien nang bat ti so chbab ba na damrau mon oi chol ដូច្នេះយើងមិនទៅប្រឆាំងទៅនឹងសេចក្តីចំទាស់របស់ចក្រក្រមភេទបង្កើតនោះទេប៉ុន្តែយើងនៅមានសិទ្ធិមានសិទ្ធិក្រំទៅបង្ហាញទឹកចិត្តនៅនឹងមុខពន្ធនាគារអានឹងមិនមានអ្វីដែលត្រូវហាមឃាត់ទេបាទបាទបើសិនបើគេនៅតែបដិសេធមិនអោយចូលជួបទៀតលោកនៅតែបន្តឈរទៀតមិនអញ្ចឹងបាទហើយថាតើការបន្តឈរហ្នឹងតើលោកក្រងធ្វើជាញឹកញាប់ដែរទេឬក៏ធ្វើតែម្ដងហ្នឹងទេបាទអានេះយើងគ្រាន់តែទៅបង្ហាញទឹកចិត្តថាចង់សម្ដែងទឹកចិត្តជំរាបទៅដល់អាដាមកម្មសិក្ខាថាយើងនៅខាងក្រៅបងប្អូនខ្មែរជាប្រតទាំងក្នុងទាំងក្រៅមិនទុកបកចោលនៅក្នុងប្រព័ន្ធពាណិជ្ជកម្មយើងណាខិតខំរកវិធីខបបាច់យ៉ាងខ្លាំងដើម្បីឲ្យតឡាការក៏ដូចជារដ្ឋាភិបាលបានដោះលែងគាត់ឲ្យមានសេរីភាពឡើងវិញដើម្បីបន្តជីវិតនយោបាយនៅ2013ខាងមុខនេះបាទហើយបើសិនជាមិនបើបានដោះលែងទេអានឹងធ្វើឲ្យគេថាប្រទេសកម្ពុជាយើងនឹងទទួលរងការកោតទោសពីសំណាក់អន្តរជាតិហើយចឹងវាត្រូវប៉ះពាល់ទៅដល់អាកេតិយសរបស់ប្រទេសជាតិហើយរដ្ឋាភិបាលក៏ដូចជាតុលាការក៏ត្រូវពិនិត្យពិចារណាឡើងវិញករណីអាដាមកំសកាហើយបើយើងពិនិត្យមើលទៅនឹងការចោទប្រកាន់ថាគាត់ទោសជាក្បត់ជានោះយើងដូចថារកមិនឃើញចំណុចណាដែលដែលឃើញគាត់ប្រកាសអឺគាត់ជាមកគាត់ថាតាមពីឆ្នាំរបស់ពីនេះជារហូតមកធ្វើថាដឹកនាំគណៈបកនយោបាយដូចជាពមានឃើញចំណុចណាដែលអាចចោទប្រកាន់ថាគាត់ជាទៅគាត់ជាទីក្រន់ទៅដាក់អប់រំមនុស្សដើម្បីឲ្យស្គាល់អំពីសិទ្ធហើយនឹងលទ្ធិសិទ្ធិខបតៃហើយគួរប្រជែងគ្នាតាមរយៈការបោះឆ្នោតទៅប៉ុណ្ណឹងទេណាបាទបានលោករងជនឥឡូវងាកទៅរឿងផ្ទាល់ខ្លួនរបស់លោកបន្តិចដោយថាតាំងពីលោកបានដោយថាលាឈប់ពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមកយើងដឹងហើយថានៅក្នុងរយៈពេលថ្មីថ្មីនេះមានក្រុមមន្ត្រីរបស់គណៈបកសង្គ្រោះជាតិនៅតាមមូលដ្ឋានទទួលរងនឹងការអូសទាញជាញឹកញាប់ហើយនឹងការបំផិតបំភ័យដោយពីសំណាក់សមត្ថកិច្ចសម្រាប់លោកដែលជាដោយថាអតីតសមាជិករបស់កោជបហើយលាឈប់ដូច្នេះតើលោកធ្លាប់មានទទួលនៅការគម្រាមកំហែងឬក៏ការបំផិតបំភ័យឬក៏តាការបញ្ចុះបញ្ចូលឲ្យលោកនឹងចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាដែរទេបាទចំពោះរូបខ្ញុំតរតែម្ដងតាំងពីថ្ងៃដល់ថ្ងៃដែលខ្ញុំមកបានលាឈប់ពីកោជបមកដូចខ្ញុំតន់ឃើញមានការទទួលការគម្រាមកំហែងឬមួយពោទៀងខ្ញុំចុះចូលទៅជាមួយគណៈបកណាមួយនេះទេបាទហើយខ្ញុំក៏បានទទួលព័ត៌មានជារឿយរឿយឃើញសកម្មជនក៏ដូចជាក្រុមប្រឹក្សាគុំសង្កាត់របស់គណៈបកសង្គ្រោះជាតិនៅតាមជនបទច្រើនទទួលរងនៅការបង្ខំសម្ភៃហើយការទៅអបៀងឲ្យចូលរួមជាមួយគណៈបកកណ្ដាលអំណាចហើយខ្ញុំគិតថារាល់ទង្វើទាំងអស់នេះមិនត្រូវកើតមានចំពោះក្រុមប្រឹក្សាគុំសង្កាត់គណៈបក្សសង្គ្រោះជាតិក៏ដូចជាសកម្មជនឬអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិទេពលរដ្ឋដែលធ្វើបែបនេះមិនមែនថាជាការល្អប្រសើរនោះទេបាទបាទបាទសូមអរគុណច្រើនលោករងជនដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមអរគុណនិងសូមជម្រាបលាបាទបាទអរគុណសូមជម្រាបលាបាទអរគុណបានលោកនាងជាទីមេត្រីអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាលោកសុកអេសានចោតអតីតមេបពប្រឆាំងលោកសំរងស៊ីឋាននៅពីក្រោយការគៀងគោឲ្យអន្តរជាតិដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជាថ្លែងតាមរយៈប្រព័ន្ធ Telegram នៅថ្ងៃទី5ខែធ្នូលោកសុកអេសានអះអាងថាជនបរទេស
មួយចំនួនបានព្រួតគ្នារំលោភលើឯករាជ្យភាពជាតិនិងអធិបតេយ្យភាពជាតិកម្ពុជាហើយគ្រប់ប្រើគ្រប់បច្ចុប្បន្នក្នុងការគៀបសង្កត់និងគម្រាមកំហែងមកលើរដ្ឋាភិបាលកម្ពុជាលោកសុកអេសានអះអាងថាគុំសង្ឃឹមថាព្រួតគ្នាយ៉ាងច្រើនបែបនេះនឹងអាចផ្លាស់ប្ដូរចំហររបស់រាជរដ្ឋាភិបាលកម្ពុជាឲ្យបោះបង់នីតិរដ្ឋនិងលទ្ធិប្រជាធិបតេយ្យបានឲ្យសោះប៉ុន្តែអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡៅបង្ហៃលើកឡើងថាសហគមន៍អន្តរជាតិមានកាតព្វកិច្ចរិះគន់និងកែតម្រូវកម្ពុជាដែលជារដ្ឋភាគីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅពេលណាដែលរដ្ឋាភិបាលកម្ពុជាដើរឃ្លាតឆ្ងាយពីរបបប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សលោកបណ្ឌិតបន្ថែមទៀតថាបើទោះបីជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចខំការពារថារដ្ឋាភិបាលបានធ្វើច្បាប់ក្តីប៉ុន្តែច្បាប់នោះរំលោភសិទ្ធិមនុស្សនិងរំលោភរដ្ឋធម្មនុញ្ញគឺជាច្បាប់នោះអយុត្តិធម៌ព្រោះប៉ះពាល់ដល់ប្រជាពលរដ្ឋរបស់ខ្លួនលោកបណ្ឌិតឡៅបង្ហៃបន្តថាការចេញមុខថ្កោលទោសរិះគន់លើរដ្ឋាភិបាលកម្ពុជានេះមិនមែនតែបរទេសនោះទេធ្វើទៅតាមការអុជអាររបស់អតីតមេបកប្រឆាំងនោះឡើយពោលគឺធ្វើទៅតាមច្បាប់និងទៅតាមទម្លាប់ដែលកន្លងមកសូម្បីតែប្រទេសថៃនិងប្រទេសភូមាក្តីក៏ទទួលរងនឹងការរិះគន់និងដាក់ទណ្ឌកម្មសេដ្ឋកិច្ចនេះដែរនៅពេលដែលប្រទេសទាំងនោះរំលោភសិទ្ធិមនុស្សនិងដើរឃ្លាតឆ្ងាយពីកន្លងប្រជាធិបតេយ្យបាទលោកនៅនឹងជាទីមេត្រីក្រុមកម្មកររោងចក្រកាត់ដេរមេងដា Footwear Industry នៅឬហៅថារោងចក្រ EBC ជាង700នាក់នៅថ្ងៃអង្គារនេះបានបន្តការតវ៉ាដោយសារអាជ្ញាធរមិនអាចសម្របសម្រួលរកដំណោះស្រាយសមរម្យសម្រាប់កម្មករបានកម្មការនីម្នាក់ឲ្យដឹងថាពួកគេទាមទារឲ្យថការោងចក្រឲ្យផ្ដល់ប្រាក់អតីតភាពការងារចំនួន 5% សម្រាប់កម្មករគ្រប់គ្នាកម្មការនីរូបនេះអះអាងថារូបគាត់ផ្ដល់បទសម្ភាសឲ្យអ្នកសារព័ត៌មានទាំងប្រធមប្រធានដោយសារតែថការោងចក្របានប្រមាននរណាហ៊ាននិយាយជាមួយអ្នកសារព័ត៌មាននឹងត្រូវប្រឈមនឹងការដេញចេញពីការងារកម្មករបានផ្ទុះការតវ៉ាទាមទារដំឡើងប្រាក់ខែនិងឈានទៅដល់ការបិទផ្លូវកាលពីថ្ងៃទី1ខែធ្នូដោយសារតែពួកគេបារម្ភថាម្ចាស់រោងចក្រចង់បិទរោងចក្រមិនបើកប្រាក់ខែឲ្យកម្មករ Facebook របស់រដ្ឋបាលរាជរដ្ឋាភិបាលភ្នំពេញកាលពីថ្ងៃទី2ខែធ្នូចុះផ្សាយថាអភិបាលរាជធានីភ្នំពេញលោកឃុំស្រេងបានដឹកនាំមន្ត្រីជំនាញចុះទៅសម្របសម្រួលដោយផ្ទាល់និងសំណូមពរឲ្យកម្មករបើកផ្លូវឡើងវិញដោយសន្យាដោះស្រាយឲ្យកម្មករនៅថ្ងៃច័ន្ទទី4ខែធ្នូជាមួយនឹងមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកម្មករអះអាងថាអាជ្ញាធរនិងមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីថ្ងៃទី4ធ្នូមិនបានជួយសម្រួលដោះស្រាយឲ្យកម្មករនោះទេក្រុមកម្មករថាអាជ្ញាធរនិងមន្ត្រីក្រសួងមិនត្រឹមតែមិនជួយដោះស្រាយឲ្យកម្មករថែមទាំងបានប្រមាណកម្មករថានោះណាហ៊ានចេញមុខតវ៉ានឹងត្រូវដាក់ឡាចាប់ដាក់ឡានបញ្ជូនទៅប៉ូលីសកម្មករអះអាងទៀតថាក្រុមមន្ត្រីមានសមត្ថកិច្ចបានជួបកម្មករកាលពីថ្ងៃទី4ខែធ្នូដើម្បីដើរថតរូបក្រុមអ្នកតវ៉ាជាជាងការស្វែងយល់ពីទុកកង្វល់របស់កម្មករអាស៊ីសេរីបានអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងកាងារលោកហេងសួរបានទេនៅថ្ងៃទី5ចំពោះការចាត់ប្រកាន់របស់កម្មករបាទលោកនាងជាទីមេត្រីប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិនៅខេត្តកែបឲ្យដឹងថាមានមន្ត្រីនគរបាលនិងមនុស្សមិនស្គាល់មុខតែងតាមដានពួកគាត់និងក្រុមប្រឹក្សាគណៈបក្សសង្គ្រោះជាតិដែលមិនព្រមចុះចូលជាមួយនឹងគណៈបក្សកណ្ដាលអំណាចលោកនុនដារ៉ាសម្ដែងការព្រួយបារម្ភថាសេរីភាពដើរហើរឬការជួបជជែកគ្នាលេងជាមួយក្រុមប្រឹក្សាឬសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិនៅក្នុងខេត្តកែបមិនអាចល្អដោយកាលពីមុនបាននោះទេដោយសារតែពួកគេស្ថិតនៅក្រោមការតាមដានពីក្រុមមនុស្សមិនស្គាល់មុខឬពីសំណាក់សមត្ថកិច្ចតែងម្ដងហើយម្ដងទៀតប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តកែបរូបនេះអះអាងថាបើទោះបីជាបច្ចុប្បន្នពួកគាត់បានដាច់ទំនាក់ទំនងទាំងស្រុងជាមួយនឹងឋានៈដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិហើយក៏ដោយក៏ពួកគាត់នៅតែមានមនុស្សតាមដានពួកគាត់ដដែលខេត្តកែបមិនមានសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ស្រុកក្រុងឬក្រុមប្រឹក្សាខេត្តដែលជាប់ឆ្នោតដោយឆន្ទៈពលរដ្ឋណាម្នាក់របស់គណៈបក្សសង្គ្រោះជាតិចុះចូលជាមួយនឹងគណៈបក្សកណ្ដាលអំណាចឡើយគិតត្រឹមថ្ងៃផុតអសនវត្តដែលប្រធានគណៈបក្សប្រជាជនកម្ពុជាលោកហ៊ុនសែនបានដាក់កំហិតឲ្យចុះចូលនោះលោកនុនដារ៉ាអះអាងថាមានតែសកម្មជនគ្មានឈ្មោះបោះសម្លេងដែលរងចាំតែឱកាសទទួលបានលាភសក្ការៈមួយចំនួនតូចប៉ុណ្ណោះបានចុះចូលជាមួយនឹងគណៈបក្សប្រជាជនកម្ពុជាបើទោះបីជាថ្ងៃអសនវត្តដែលលោកហ៊ុនសែនបញ្ឆោតឲ្យមានការចុះចូលត្រឹមម៉ោង9យប់ថ្ងៃទី26ខែវិច្ឆិកាក៏នៅតែមានមន្ត្រីថ្នាក់ក្រោមរបស់គណៈបក្សប្រជាជនកម្ពុជានៅតែបន្តដើរអូសទាញនិងទិញទឹកចិត្តក្រុមប្រឹក្សាគុំសង្កាត់របស់គណៈបក្សសង្គ្រោះជាតិដែលមិនទាន់ចុះចូលនោះដដែលបាទលោកនាងកញ្ញាទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍អាស៊ីសេរី
សូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា